នៅវិសាខាកើតតំណាលនឹងព្រះអង្គចេញបួសណាហើយព្រះអង្គបួសបាន6ឆ្នាំបានត្រាស់ហើយមកនៅគង់ក្នុងរាជគ្រឹះ1ឆ្នាំបានព្រះអង្គទៅសាវត្ថីបាន7ឆ្នាំនាងវិសាខានឹងបាន7ឆ្នាំព្រះអង្គប្រោសឲ្យបានសម្រេចជាសោតាបានបុគ្គលលោកយាយវិសាខានឹងសិតដាប់ពធសម្រេចធัวតាំងពីអាយុ7ឆ្នាំមានទៅចង្រៃអីណាហើយអំបូរនាងវិសាខានឹងមានទ្រព្យធនធានច្រើនតាំងទៅពីជីតាមកម្លេះមានតកតិថៃនៃកតិថៃនឹងវត្តរឿងរ៉ាវហ្នឹងក៏សម្បើមសម្បីបរិជាក៏មិនអាចកោះរំលងបានដែរទ្រព្យសម្បត្តិច្រើនណាស់កាលពីបន់យកមិនចេះអស់នៅទីមាត់ប្រពែយកប្រមាណក៏មិនចេះអស់ដែរនឹងបន់កុសលហ្នឹងខ្លាំងខ្លាហើយបានកូនរបស់មេនតកសិទ្ធិហ្នឹងគឺឋានញ្ញជយៈសិទ្ធិឋានញ្ញជ័យបានកូនមកទៀតគឺវិសាខានឹងឯងណាដើមឡើយនៅរាជគ្រឹះឯនោះទេតកូលមានហ្នឹងមាន5រូបហើយក្នុងបណ្ដា5រូបហ្នឹងមានមេនកសិទ្ធិហ្នឹងដែលជាជីតារបស់វិសាខាណាហើយលោកវិសាខាតាំងតពីនៅកុមារម្ល៉េះចេញទៅណាមកណាតែមានបរិវារ500 500រត់500មានជិះនៅរត់ល្អជាងគេទៅមានរត់ហែហំ500ហើយកុមារីដែលទៅណាមានបរិវារច្រើន500មានតែ3ទេគឺនាងវិសាខាព្រះនាងសុមនីហើយនិងព្រះនាងចន្ទទីព្រះជាកុមារី3រូបហ្នឹងដែលមានបរិវារ500ហែហំទៅណាមកណាណាក្នុងកាលដែលព្រះអង្គនិមន្តទៅសាវត្ថីសាវត្ថីនឹងនិយាយកាត់កាត់ទៅរឿងហ្នឹងវែងណារឿងវិសាខានឹងយាយយំក៏ស្គាល់សង្កេតតែចេះគ្រប់គ្នាហើយក៏មិនដឹងណាព្រោះនិយាយវិសាខាលើគ្រប់តែគ្នាស្គាល់ដែរស្លាប់លើដែរហ្នឹងហើយនិយាយកាត់ទៅកាត់ជួបព្រះសម្មាសម្ពុទ្ធដែរឡើងមកជួបព្រះសម្មាសម្ពុទ្ធហ្នឹងមានតកសិទ្ធិពេលឮតំណឹងព្រះអង្គនិមន្តទៅសាវត្ថីហ្នឹងឲ្យនាងវិសាខាហ្នឹងដែលអាយុ7ឆ្នាំហ្នឹងប្រដាប់គ្រឿងអលង្ការមួយជាមួយនឹងបរិវារ500សកមារីក្មេងៗដូចគ្នាហ្នឹងទៅទទួលព្រះសម្មាសម្ពុទ្ធទៅដល់ថ្វាយបង្គំព្រះអង្គទៅស្ដាប់ពធសម្រាប់សោតាទាំង500ហ្នឹងណាជាអរិយបុគ្គលថ្ងៃក្រោយបានមេនកសិទ្ធិទៅស្ដាប់ខ្លួនឯងបានសម្រេចសោតាក្រោយចៅរៀងមេនកសិទ្ធិណាហើយនៅនឹងសាវត្ថីហ្នឹងមានសិទ្ធិមកតកូលទៀតហ្នឹងសិទ្ធិតូចចូលសិទ្ធិមីគារសិទ្ធិហ្នឹងមានទ្រព្យប្រមាណជា40កោតប៉ុណ្ណឹងឯងហើយក៏ជាសិទ្ធិដែរប៉ុន្តែសិទ្ធិតូចហើយមានកូនម្នាក់ឈ្មោះបុណ្យវត្តនៈកុមារបុណ្យវត្តនៈកុមារហ្នឹងពេញកំឡោះទៅនាងវិសាខាឯនោះក៏ពេញកំមុំដែរអាហ្នឹងនិយាយកាត់ឲ្យដល់ពេញកំមុំទៅបងណាអត់រាប់ពីក្មេងមកធ្វើអីខ្លះទេយូហ៎ពេញកំមុំទៅបងទៅស្រួលនិយាយអីមាតាបិតារបស់បុណ្យវត្តនៈកុមារចង់រកកូនប្រសាឯតើឲ្យកូនរកកូនឯអត់ចង់បានទេ
វល់ហើយវល់ទៀតវល់ហើយវល់ទៀតបានកូននឹងថាបើសិនជាលោកឪពុកអ្នកម្ដាយរស់ស្ត្រីណាដែលបានដូចទៅកំណត់ខ្ញុំគិតអានឹងខ្ញុំយកបើរំបានទេអត់យកទេឯម្ដាយសួរថាស្រីមិនទៅបានកូនឯងឆ្លាញ់តែស្រីមានលម្អ5យ៉ាងណាទេសៈកល្យាណល្អសក់តែឆវិកល្យាណល្អស្បែកមង្សៈកល្យាណល្អសាច់អធិកល្យាណល្អឆ្អឹងវិយៈកល្យាណល្អវ័យណាដល់តែល្អ5យ៉ាងហ្នឹងបានយកទេសៈកល្យាណល្អហ្នឹងល្អមែនកលោះសក់ផិលទៅសក់ហ្នឹងធ្លាក់ទៅដល់ខាងក្រោមវែងចឹងបានងូរៀងកាញ់កាញ់ឡើងមកវិញអត់ចាំបាច់អត់ទេស្អាតអីចឹងទៅមកយើងឥឡូវដល់ទៅពឹងខ្សែភ្លើងណាហ្នឹងល្អអញ្ចឹងហើយឆាវិកល្យាណគឺល្អស្បែកនឹងស្បែកល្អមែនទែនទៅអត់ចាំបាច់ក្រែមថែមសាអីទេណាហើយដល់ទៅល្អសាច់សម្ដៅដល់សាច់បបោមាត់សាច់បបោមាត់ហ្នឹងក៏ហមឆិលដូចផ្លែសន្លប់អញ្ចឹងអត់ចាំបាច់លាបអីទេយើងឥឡូវចង់ក្រហមដល់លាបណោះញាតិខ្ញុំចាស់ចាស់ដាក់ឡាលូទៅក្រហមហើយណាលោកយាយវិសាខាបបោមាត់អត់ចេះប្រេះអត់ចេះអីហើយក្រហមទុំធម្មតាអញ្ចឹងឬក៏ដៅដល់សាច់អញ្ចាញ់ថ្មិញល្អហើយដល់ទៅអធិកល្យាណសម្ដៅដល់ថ្មិញល្អណាចិត្តគ្នាល្អហើយដល់វិយៈកល្យាណហ្នឹងសម្ដៅថាសូម្បីប្រសូតបត់ដប់ដងក៏នៅដូចទៅតែប្រសូតម្ដងចឹងតែវាអត់ប្រែណាតែយើងម្ដងប្រែបន្តិចម្ដងប្រែបន្តិចចឹងហើយបានប៉ាវាចិត្តតែចង់ទៅដូចនោះណាណាស់អឺដល់តែអញ្ចឹងម្ដាយឪពុកណាមិគារតិថៃមួយភិយាហ្នឹងអញ្ជើញព្រាមអ្នកមើលលក្ខណៈហ្នឹង108អ្នកមកឲ្យទស្សន៍ទាយមើលទៅថាតើអាចមានទេណាបើមាននឹងឲ្យថ្ងៃឈួលច្រើនបរោបាននោះអញ្ចឹងគេអះអាងថាពិតជាមានណាដើមអត់ទេតើតែអញ្ចឹងទៅបានព្រាមនឹងធ្វើអលង្ការមាសឲ្យឲ្យពួកព្រាមនឹងដើររោទៅថាបើឃើញស្ត្រីដែលមានរូបសម្បត្តិអញ្ចឹងឲ្យទៅឲ្យអលង្ការហ្នឹងទៅតែនាំតំណឹង100មកប្រាប់យើងដើរទៅច្រើនក្រុងទៅអត់ឃើញអស់សង្ឃឹមដើរមកវិញទៅមកវិញចិត្តមកដល់ក្រុងសាវត្ថីហ្នឹងប្រហែលជា7យោចេញពីក្រុងសាវត្ថីទៅគឺក្រុងសាកេតព្រោះក្រុងសាកេតហ្នឹងគឺកាលសម័យព្រះអង្គព្រះអង្គចិត្តបានថាព្រះអង្គបានចិត្តបានត្រាស់ហ្នឹងឯងដែលមេតកសិទ្ធិពីមុនមកនៅរាជគ្រឹះហើយតកូលអ្នកមានទាំងអស់នៅសិននៅរាជគ្រឹះហើយទៅសុំពីបាទពឹងវិសាបាទពឹងវិសាជាមួយនឹងបាទសេនទីកោសលហ្នឹងបងប្អូនត្រឡប់តលិនគ្នាត្រឡប់លិនមកបាទពឹងវិសាយកប្អូនបាទសេនទីកោសលបាទសេនទីកោសលយកប្អូនបាទពឹងវិសាហើយមិនដឹងហៅគ្នាមិនស្មានជាឆ្ងល់យើងឥឡូវហ្នឹងមានដែរណាលោកបងប្អូនលោកកូនឪអីក៏មានដែរណាទៅសុំមកបានមកសាងវិមាននៅសាកេតហ្នឹង
ដាក់ឈ្មោះក្រុងសាកេតមួយអាហ្នឹងកន្លែងមេដកសិទ្ធិណាទ្រព្យសម្បត្តិស្ដុកស្ដំជាងស្ដេចផងមិននិយាយពីមាននោះណាកាត់សេចក្តីទៅថ្ងៃមួយមានវិសាខាពេលដែលគេធ្វើថ្ងៃនខត្តរឹកហ្នឹងទៅជាមួយបរិវារ500អ្នកសិទ្ធិកមុំកមុំអាយុ16ដូចគ្នាទាំងអស់រៀបស្មើគ្នាក្រាប់អញ្ចឹងទាំងអស់លៀបបំពែកអីអីមានតកសិទ្ធិឲ្យល្អល្អទាំងអស់អញ្ចឹងណាហើយព្រាមហ្នឹងមកជប់សម្រាប់នៅសាលាសំណាក់ហើយនិយាយវិសាខាកាលហ្នឹងមានថានិយាយអីកមុំវិសាខាអញ្ចឹងណាលៀបណាកាលនៅលៀងព្រោះតែយើងហៅយាយយាយយើងសម័យទៅពេលតែគាត់ចាស់មិនអញ្ចឹងណាហៅយាយក៏មិនខុសអីដែរនឹងទួតប្រមាណតណោះឲ្យទេណាពេលទៅដល់ចិត្តសាលាហ្នឹងមេភ្លៀងដល់មេភ្លៀងស្រីដតីទៀតរត់ស ாய் សពតអីរត់អស់យកតែមករួចខ្លួនទៅចូលសាលាតន់យាយវិសាខាដើរធម្មតាមិនស ாய் សពតមិនអីអីគេទេអ្នកដើរសភាពធម្មតាចូលមកទៅអស់ហើយព្រាមឃើញទៅឃើញស្អាតអញ្ចឹងទៅប៉ុន្តែថាគឺឃើញស្អាតតែរាងខាងក្រៅអីខាងក្រៅចុះអាថ្មីហើយនឹងចាញ់ថ្មីអីអីវាអត់ឃើញអញ្ចឹងទៅឆោតយ៉ាងម៉េចឲ្យនាងនឹងនិយាយឃើញឲ្យឃើញលក្ខណៈបានគេនិយាយថាខ្ជិលដូចនាងនឹងគ្មានពីណាយកធ្វើប្រពន្ធទេថាឲ្យអញ្ចឹងណាហើយវាឯងសាការសួរថាអ្នកទាំងអស់គ្នានិយាយឲ្យណាស់នេះឲ្យនាងឯងនោះហើយខ្ញុំខ្ជិលយ៉ាងម៉េចមកមើលគេភ្លៀងគេរត់ចូលអត់ទៅទឹកឯនាងឯងគ្រាន់តែមកឲ្យលឿនក៏មិនបានឲ្យទៅទឹកសពតទៅទឹកខោអាវអស់អានឹងខ្ជិលអូតែខ្ញុំដើរខ្ញុំមិនរត់នេះណាមកពីខ្ញុំហ៊ានមានហេតុរបស់ខ្ញុំអញ្ចឹងបើថាប៉ុណ្្នឹងឯងហើយហេតុតែម៉េចបាននាងមិនរត់មកហេតុហ្នឹងចេះបុគ្គលធម្មតាបុគ្គល4ពួកក្នុងលោកនេះកាលណារត់អត់ល្អមើលទេហី4ពួកហ្នឹងស្អីខ្លះទី1គឺស្ដេចទ្រង់រាជដែលកំពុងអភិសេកហើយចងក្បិនអីស្អាតទៅកាលណារត់លែងល្អឯស្ដេចហ្នឹងណាដំណើរយាងយះមួយមួយបានមានអំណាចល្អមើលអញ្ចឹងនាងថាអញ្ចឹងអីតម្រៃមង្គលដែលគ្រុងគ្រឿងអលង្ការហែបរាជាដើរកំសាន្តអីហ្នឹងនឹងដើរមួយមួយក៏ល្អមើលតែរត់លែងល្អហើយម្យ៉ាងទៀតបបចិត្តអ្នកបួសតែរត់ក៏អត់ល្អមើលដែរតែសំឡេងកំរត់ទេណែណែហើយទី4នោះគឺស្ត្រីហើយស្រីតារត់ក៏លែងល្អមើលដែរមានថាអញ្ចឹងណាអូអញ្ចឹងតើណោះដល់តែនិយាយចប់ប៉ុណ្ណឹងមកសួរទៀតអីមានហេតុអីទៀតទេឬតែមានហេតុដតីទៀតមានដែលខ្ញុំមិនរត់នេះមកអំពីអវយវៈកើតមកជាមនុស្សស្រីគឺត្រូវតែថែរក្សាឲ្យបានល្អមាតាបិតាខំចិញ្ចឹមថែរក្សាមកបើយើងរត់ដោយលះហមិនបានគិតមុខគិតក្រោយចង់ជាសពតដួលអីចឹងទៅបាក់ជើងបាក់ដៃឬក៏ដាច់សាច់ត្រង់នេះត្រង់នោះទៅអាហ្នឹងមានន័យថារោគប្តីលែងបានណាចង់និយាយចឹងណាចាយវាលែងដាច់ឲ្យຕົកកង្វល់ហ្នឹងវានៅលើមាតាបិតាហើយយើងក្រាន់តែឲ្យវាទៅទឹកមួយផ្លេតហើយសំលៀកបំពាក់ហ្នឹងវាគង់តែស្ងួតវិញទៅដែរ
អូនិយាយត្រូវណាតើអូននិយាយត្រូវអញ្ចឹងមែនដល់យើងជិះម៉ូតូតាមផ្លូវឯងឃើញមេឃជិតភ្លៀងអីពឹតតែមែនតើណាខ្លាចភ្លៀងណាដល់ខ្លាចភ្លៀងវាទៅជុលអង្គលស្នោទៅអាណាវាខ្លាំងជាងណាយើងគ្រាន់តែឲ្យទៅទឹកធម្មតាទៅតែវាស្ងួតអីផ្លាស់ទៅវាអស់ហើយពេញរៀងលោកយាយហ្នឹងល្អទេណាល្អទេហើយញាតិញោមស្រីស្រីធ្លាប់រត់ទេភ្លៀងណាភ្លៀងរត់ទេរត់លេងឡងមកគេថាដំណើរទួនខ្លួនដំណើរសំអីមិនមែនដំណើររត់ទេគឺដំណើរដើរតែគេទៅបង្ហាញបងកញ្ញាគេទៅរត់ឬក៏គេទៅដើរដើរកាច់កេះនៀកមុខនៀកមាត់ច្រត់ដៃពត់ដៃតែហ្នឹងសឹកដើរទៅហ្នឹងអត់មានរត់ទេរត់ធ្លាក់តែមករត់អត់ល្អនឹងដល់បានអញ្ចឹងអស់រស់បានហើយឃើញរៀងរូវអីអីលក្ខណៈទាំង5ហ្នឹងឃើញទាំងអស់បានឲ្យការកម្រងហ្នឹងទៅត្រូវគ្នាទៅឲ្យការកម្រងហ្នឹងនឹងទៅនាងវិសាខានាងវិសាខាក៏បានសួរអំពីប្រវត្តិគោលពងសាវតាអីអីទៅក៏ព្រមតែប៉ុន្តែត្រឡប់ទៅភូមិគ្រឹះនៅសាកេតវិញនិគារសិទ្ធិបានតំណឹងថាបានស្ត្រីល្អចឹងហើយក៏បានបញ្ជូនបណ្ណាការទៅហើយឋានញ្ញសិទ្ធិសួរថាតើសិទ្ធិនិគារនឹងមានទ្រព្យប្រមាណថាមាន40កោតហើយគិតក្នុងចិត្តហ្នឹង40កោតមិនបានមកចនិតដោយថាក្នុងឋានញ្ញសិទ្ធិមាន100មិគារសិទ្ធិហ្នឹងមានមិនបាន1ផងតិចតិចណាប៉ុន្តែមិនប្រកាន់នៃរឿងហ្នឹងហើយតែម្ចាស់ខ្លួនគេពេញចិត្តទៅនៅជាមួយគ្នាបានទៅឲ្យហើយណាប៉ុន្តែសម័យព្រះអង្គនៅឥណ្ឌាហ្នឹងទឹកដីព្រះហ្នឹងខុសពីខ្មែរយើងត្រង់ថាប្រុសមានប្រពន្ធយកប្រពន្ធទៅនៅជាមួយណាហើយខ្មែរយើងច្រើនថាពេលកាច្រើនប្តីទៅនៅខាងប្រពន្ធចឹងដែរណាណាតាតាក៏ធ្លាប់ក៏ដឹងណាកាលនោះនៅខាងណាណាចឹងហើយសម័យលោកតាស្អាតដឹងហើយទៅបំរើគេទេក៏មិនដឹងមានទេបំរើមួយខែអូណាត្រួនត្រួតគេផ្ដាច់ណាបំរើគេផ្ដាច់ណែហ្នឹងហើយណាឥឡូវដូចគេឈប់ហើយណារឿងហ្នឹងគេឈប់ដូចថាលេងប្រើវិធីអញ្ចឹងហើយទៅនៃហ្នឹងនៅសម័យព្រះអង្គហ្នឹងអញ្ចឹងហើយតែនិញ្ញាសិទ្ធិបានឲ្យអញ្ចឹងហើយនឹកថាកុំឲ្យតកូលខាងប្តីហ្នឹងមើលងាយកូនអញ្ចឹងទៅចាត់ចែងអលារឹកត្រឹកក្រែងមែនទេហើយបរិជាបាទប្រសិទ្ធិកោសលឬតំណឹងថាតកូលធំគឺតកូលមេនកសិទ្ធិហ្នឹងបានរៀបចំមង្គលអរចៅស្រីក៏មកដែរថាញើសាមកជាមួយមិគារសិទ្ធិហ្នឹងហើយមិថានិញ្ញសិទ្ធិទទួលសេរីជាវិជាសួរថាអាចទទួល
កន្លែងស្នាក់នៅឬក៏អាហារបរិភោគអីបានទេអឺមានតកតិថ័យដែលគេជីតាហ្នឹងប្រាប់ថាសំបីស្ដេច10នគរមកក៏ទទួលបានដែរណានិយាយពីក្របសម្បត្តិនោះវាអត់ចេះអស់យកវាមិនមិនចេះអស់ណាបានចាត់ចែងឲ្យគេរៀបកន្លែងលៀនស្ដេចកន្លែងសម្រាប់អ្នកនគរមកក្រុងសាវត្ថីហ្នឹងទៅសឹងតែទាំងអស់ទុកតែអ្នកចាំផ្ទះទេមនុស្សមកក្រុងខ្ញុំគិតមើលតែតែជាសិទ្ធិទទួលបានទាំងអស់ហើយក្រាន់តែអស់សម្រាប់ចំអិនអាហារទទួលហ្នឹងកំលោកំលោខ្ពស់ខ្ពស់ណាដុតតែបានចិត្តមួយខែអស់ទៅប្រាប់លោកសិទ្ធិថាអស់អស់ដុតហើយលោកសិទ្ធិថាទៅរកផ្ទះណាចាស់ចាស់យកមកដុតអស់ទៅណាដល់ទៅបានប្រហែលអាទិត្យថាអស់ទៀតហើយនឹងផ្ទះចាស់ហ្នឹងហើយបានលោកសិទ្ធិថាអ្នកឯងទៅបើកឃ្លាំងយកកណាត់មកមកធ្វើជាបច្ឆេះហើយយកប្រេងដុតទៅដុតអាហ្នឹងបានឈ្នះណា4ខែញញឹមក្រាន់តែឲ្យមិគារសិទ្ធិរងចាំមុនពេលឲ្យកូនស្រីទៅណាមុនឲ្យនាងវិសាខាទៅហ្នឹង4ខែអឺដូចជាគេរៀបពិធីបុណ្យធំរាល់ថ្ងៃជាង4ខែហ្នឹងមនុស្សមិនបាច់រស់ស៊ីអីឯងមកហូបចុកទៅស្រងក្រុងសាកេតហ្នឹងឯងទាំងវិរិយាទាំងសិទ្ធិតូចធំអីហ្នឹងមកមនុស្សជាជនអីហ្នឹងមកហើយដែលរយៈពេលដល់4ខែហ្នឹងដើម្បីធ្វើគ្រឿងអលង្ការឲ្យនាងវិសាខាគ្រឿងអលង្ការហ្នឹងឈ្មោះមហាលតាប្រសាទនៈណាដែលមានរាងដូចជាសត្វកង្កោណានាងវិសាខាពាក់ទៅខាងលើក្បាលហ្នឹងដូចជាក្បាលសត្វកង្កោហើយលើដៃហ្នឹងដូចជាស្លាបទៅហើយទម្លាក់មកខាងក្រោមដូចជាកន្ទុយទៅហើយបើគេមើលពីចម្ងាយទៅគេអត់ដឹងថាមនុស្សហេះដូចសត្វកង្កោមែនទេអញ្ចឹងស្អាតណាស់ហើយធ្ងន់មនុស្សធម្មតាលើកអត់រួចទេមានតែលោកយាយវិសាខាខ្លួនឯងហ្នឹងហើយនឹងទាសីម្នាក់ណាហើយនឹងព្រះអនន្តអីហ្នឹងលើករួចក្រៅនេះលោកអត់រួចទេធ្ងន់ណាស់ធ្វើពីមាសធ្វើពីកែវមណីធ្វើពីប្រាក់មានតម្លៃ9កោតកហបណៈណាក្រាន់តែមហាលតាប្រសាទហ្នឹងធ្វើ4ខែហើយក្រាន់តែចំណាយថ្លៃឈ្នួលជាង100000កហបណៈហ្នឹងក៏ថ្លៃជាងហើយ100000កហបណៈបើគិតទៅវាច្រើន100000ដុល្លារណាបើគិតមកលុយដុល្លារហើយកោតកហបណៈ9កោតនឹងគឺដើម្បីបង្ហាញនៅឥសរៈជាតកូលឥសរៈជននឹងដល់ឪពុកក្មេកកុំឲ្យទៅនឹងគេមើលងាយកូនស្រីណាណាហើយដល់ទៅហើយកាត់កាត់សេចក្តីទៅហើយមហាលតាប្រាសាទនឹងគ្រឿងប្រដាប់នឹងពេលណាខ្យល់មកត្រូវរំយោលវាប៉ះគ្នាទៅឬសំឡេងដូចជាតន្ត្រីប្រកបដោយអង្គ5ជាងពីរោះណាហើយដល់ពេលរួចជាស្ដេចហើយបានចាប់ផ្ដើមធ្វើពិធីហែយកទៅអ្នកតាមពិតខាងប្រុសនឹងមកតែខ្លួនទេអត់មានយកអីមកទេខាងស្រីនឹងទទួលទាំងអស់
រឿងបដាបដាអីអីហើយក្រាន់តែទេសាទេស័យទៅតាមនាងវិសាខាហ្នឹង500រតេះ500រត់ណាហើយក្នុងមួយរត់ទីគ្នា3នាក់សិតតែតកូលខ្ពស់ខ្ពស់ទៅតាមហ្នឹងហើយអត់មានបង្ខំឲ្យទៅឯងគឺថានាងណែចង់ទៅមានតែសុំខ្លួនសុំខ្លួនហើយហោមអមដំណើរនាងទៅហើយប្រជាជនច្រើនច្រើនទៀតដែលធ្លាប់នៅអាស្រ័យចិត្តជាក្រុងសាគិតនឹងទៅសម្បើរាប់ពាន់នាក់ណាហើយស្ទ្រប់សម្បត្តិដែលតែនឹងជាសិទ្ធិចែកឲ្យនាងវិសាខាក្រំតាចានមាស500រតេចានប្រាក់500ចានពេញដោយកែវមណី500រតេស្អីទៀតទុងដែង500 500 500នឹងច្រើនមុខហើយក្រំអតេដឹកទៅនឹងអត់ជួមកវិញទេឲ្យទុកធ្វើជាទ្រព្យសម្បត្តិនៅនឹងទាំងអស់ទៅណារាប់មកឲ្យ500ច្រើនមុខណាហើយពេលដែលចេញដំណើរទៅនឹងដាក់មីគារសិទ្ធិនៅឪពុកក្មេកហ្នឹងនៅរត់មកខាងអញ្ចឹងទៅហើយនឹងវិសាខានៅក្នុងរត់មកខាងពរិជានៅមកខាងហើយមុននឹងចេញដំណើរថានាងជាសិទ្ធិឲ្យអវាទ10យ៉ាងដល់នាងវិសាខាស្ងាត់ស្ងាត់ប៉ុន្តែមីគារសិទ្ធិឃើញមិនស្ដាប់ទៅអត់បានណាហើយមកចង់ឲ្យញាតិញោមសិស្សឲ្យវា10យ៉ាងហ្នឹងតិចណាដាក់ចំណងជើងចាំពាក់កណ្ដាលបន្តដាក់ថាឲ្យវា10យ៉ាងឲ្យពេញទូហើយវោស្រាតូឲ្យវា10យ៉ាងហើយចុះបន្តមកថាធានិញជាយៈសិទ្ធិធនិញជាយៈសិទ្ធិធួណូញួរជើងជួរយោហើយសស្រីដល់ជើងខស្រីធនិញជាយៈសិទ្ធិធនិញជាយៈសិទ្ធិឲ្យអវាទ10យ៉ាងឲ្យអវាទ10យ៉ាងណែឲ្យអវាទ10យ៉ាងដល់នាងវិសាខាដល់នាងវិសាខាណែដល់នាងវិសាខាដែលជាកូនស្រីដែលជាកូនស្រីដែលជាកូនស្រីក្នុងថ្ងៃចេញដំណើរក្នុងថ្ងៃចេញដំណើរទៅកាន់ប្រទេសស្វាមីក្នុងថ្ងៃចេញដំណើរទៅកាន់ប្រទេសស្វាមី
ណាណាចុះបន្តដាក់លេខ1លេខ1មិនកប់3មិនកប់3នាំភ្លើងក្នុងផ្ទះអឺមិនមែនផ្ទះទេមិនកប់3នាំភ្លើងក្នុងចេញក្រៅតែចេះខ្លីមិនកប់3នាំភ្លើងក្នុងចេញក្រៅមិនកប់3នាំភ្លើងក្នុងចេញក្រៅហើយចាំបន្តលេខ2មិនកប់3នាំភ្លើងក្រៅចូលក្នុងមិនកប់3នាំភ្លើងក្រៅចូលក្នុងហើយតោះនេះណែចូលបន្តដាក់លេខ3គប់3ឲ្យដល់អ្នកដែលគួរឲ្យគប់3ឲ្យដល់អ្នកដែលគួរឲ្យណែគប់3ឲ្យដល់អ្នកដែលគួរឲ្យណែចូលបន្តដាក់លេខ4មិនកប់3ឲ្យមិនកប់3ឲ្យដល់អ្នកដែលមិនគួរឲ្យមិនកប់3ឲ្យដល់អ្នកដែលមិនគួរឲ្យមិនគប់3ឲ្យដល់អ្នកដែលមិនគួរឲ្យចាំបន្តដាក់លេខ5គប់3ឲ្យដល់អ្នកគប់3ឲ្យដល់អ្នកគួរឲ្យនិងមិនគួរឲ្យគប់3ឲ្យដល់អ្នកគួរឲ្យនិងមិនគួរឲ្យណាគប់3ឲ្យដល់អ្នកគួរឲ្យនិងមិនគួរឲ្យណាចូលបន្តដាក់លេខ6គប់3អង្គុយជាសុខណាគប់3អង្គុយជាសុខសុខសบายណាសុខខគប់3អង្គុយជាសុខចូលបន្តដាក់លេខ7គប់3ដេកជាសុខណាគប់3ដេកជាសុខគប់3ដេកជាសុខចូលបន្តដាក់លេខ8គប់3បរិភោគជាសុខគប់3បរិភោគជាសុខ
បរោស្រែភោស្រោកោគាត់បីបរិភោគជាសក9ចំតា9គាត់បីមើលថែមិនឲ្យភ្លើងឆេះផ្ទះគាត់បីមើលថែមិនឲ្យភ្លើងឆេះផ្ទះឯតើភ្លើងឆេះផ្ទះយ៉ាងម៉េចគាត់បីមើលថែមិនឲ្យភ្លើងឆេះផ្ទះកប់ពីមើលថែមិនឲ្យភ្លើងឆេះផ្ទះចាំបន្តដាក់លេខ10កប់បីនមស្ការទេវតាក្នុងផ្ទះកប់បីនមស្ការនូមោសជាងកស្រារកប់បីនមស្ការទេវតាក្នុងផ្ទះណានឹងល្អហើយញាតិញោមមានកូនស្រីស្រីចាំអវត្តដប់នឹងទៅល្អណាកូនស្រីនឹងបានជាដីសុខការដែលឲ្យអវត្តល្អគឺប្រសើរជាងឲ្យពូញាតិញោមសំកល់ថាម៉េចឲ្យអវត្តឲ្យកូនប្រតិបត្តិខ្លួនឲ្យល្អនឹងឲ្យពូជ័យមួយណាមានសេរីសួស្តីជាងណាណែយើងអញ្ជើញទៅអរុគអរិយអ្នកតាអ្នកតាក្ហមកជ្រោះជ្រងចលងដងអូអ្នកតាតូចអ្នកតាធំព្រៃភ្នំក្រំថ្មឯណាមកឲ្យជ័យឲ្យពូប៉ុន្តែកូនកំណត់មិនកើតទៅបានសេចក្តីសុខមកពីណាការឲ្យអបាទគឺជាការឲ្យនបរដកដល់ប្រសាណែទី1គឺមិនកប់បីនាំភ្លើងក្នុងចេញទៅក្រៅណែឥឡូវមិនតាន់ពយល់ទេនិយាយពេលទៅដល់សិនបានមីគេរសិទ្ធិនឹងសួររឿងហ្នឹងបាននាងនឹងពន្យល់ប្រាប់ណែឲ្យវត្ត10យ៉ាងនឹងចប់ធ្វើដំណើរទៅធ្វើដំណើរទៅហ្នឹងណែថានិញជាសិទ្ធិបិតាហ្នឹងជីតាហ្នឹងបានមានកសិដ្ឋីនឹងក៏ឲ្យបើកក្រោលគោឲ្យទៅតាមនាងណាបើកឲ្យគោនឹងចេញបន្តគ្នាទៅចម្ងាយប្រហែលទូងស្គរ3ដងដូចថាទូងពីនឹងទៅលឺដល់ណាប្រវែងគោដែលទៅតគ្នានឹងប្រវែងនឹងហើយទៅដល់កន្លែងដែលចិត្តឈប់លឺនោះទូងម្ដងទៀត3សម្លេងស្គរប្រហែលគីឡូដែរនេះណាណាហ្នឹងគោទៅបន្តគ្នាអញ្ចឹងណានឹងចែកឲ្យនាងវិសាខាណាយើងស្ដាប់ទៅអីក៏គោអីគោម្ល៉េះខ្ញុំចាំតែ2 3ឃ្វាលឈ្នះសម័យនោះបើគិតទៅចាំច្រើននោះគឺចាំយកទៅដោះអត់មានចាំអីធ្វើស្រែនោះធ្វើអីប៉ុន្តែតែច្រើននោះភាគច្រើនយើងចាំយកទៅដោះនៅប្រទេសអូស្ត្រាលីអីក៏គេធ្វើអញ្ចឹងដីជួនកាល4 10ហិកតាអញ្ចឹងទៅគេធ្វើលបងក្នុងនោះមានស្មៅមានអីស្រាច់គេចិញ្ចឹមគោមួយវងច្រើនណាគេចិញ្ចឹមយកទៅដោះនៅឥណ្ឌាហ្នឹងក៏អញ្ចឹងប៉ុន្តែនៅអូស្ត្រាលីដែលទៅហ្នឹង
តាមផ្លូវឆ្ងាយឆ្ងាយហ្នឹងគឺការដីប្រហែល1គីឡូជាង2 3គីឡូទៅគេពាត់របងលួសទៅគឺអត់មានខ្វៀលដេញដូចយើងទេស្មៅអីនៅហ្នឹងទឹកអីនៅហ្នឹងស្រាប់អត់មានចងមានអីទេណាច្រើនរាប់ពាន់រាប់ម៉ឺនគោអញ្ចឹងទៅនៅអូស្ត្រាលីរាល់ថ្ងៃហ្នឹងគេធ្វើអញ្ចឹងចាំមិនបានដឹកឃើញដល់រឿងហ្នឹងអូសម័យដើមវាចាំច្រើនច្រើនអញ្ចឹងតើហើយស្ដាប់រឿងក្នុងកម្ពីទៅគេតែគិតថាអីក៏ច្រើនម្លងម្លងអាណាដេញឈ្នះណាខ្ញុំគិតចឹងឥឡូវហ្នឹងណោះហេគិតចឹងទេណាច្រើនមែនហើយ3តស្គរហើយមើលទៅដាច់កតុយភ្នែកហ្នឹងចិត្តកោទៅពេលគ្រប់ចំនួនថាវាទូងស្គរប៉ុណ្ណឹងប្រកាសថាគ្រប់ហើយលោកសេដ្ឋីជា8ដាបញ្ជាឲ្យបាត់ទ្វារក្រោលក្រណបាត់ទ្វារក្រោលគ្រប់អមេរិកដែលមានកម្លាំងខ្លាំងខ្លាំងហ្នឹងលោតផ្លោះលបងទៅ60,000ទៀតណាំណាហើយក្រណហ្នឹង60,000ហើយមេកូកំមកំមហ្នឹងលោតទៅ60,000ដែរណាហើយកោស្ទៀវស្ទៀវលោតទៅ60,000ដែរហើយដល់ទៅកោកំឡោះកំឡោះលោតទៅតាមកោកំមកំម60,000ដែរណាទៅច្រើនអញ្ចឹងណាអានឹងក៏ដោយសារអានិសង្ខបុណ្យដែលនាងឲ្យទានណាឲ្យទានចំពោះភិក្ខុសង្ឃការពីអតីតជាតិចំពោះភិក្ខុសង្ឃហ្នឹងគេភិក្ខុសង្ឃប្រគេនឲ្យលោកហាមថាបានហើយហើយនាងជាតាំងគុណចាស់មុនអានេះមកប្រអោទៀតទៅអានេះស្រួលអានេះស្ងាញ់អញ្ចឹងតែឲ្យទុកថែមទេទៀតអញ្ចឹងទៅដោយសម្ដីទន់ភ្លន់អញ្ចឹងណាដោយអំណាចដែលធ្វើទានដោយសេចក្ដីគោរពដោយការទន់ភ្លន់ចង់ឲ្យលោកថែមបន្តិចទៀតអីចឹងចុះនឹងបានកោនឹងទៅលើអញ្ចឹងទៅជាមួយណាហើយយើងឥឡូវមានអ្នកណានាងណាមកអង្គុយថែមតិចទៀតទៅហូបលែងឆាន់លែងឆ្ងាញ់ណាឯរឿងបានមហាលតាប្រសាទនៈគ្រឿងប្រដាប់នោះអានឹងដោយអានិសង្ឃដែលនាងធ្វើចៃវរៈទានណាដល់ភិក្ខុច្រើនអង្គ20,000អង្គចៃវរៈទានកាលពីអតីតជាតិនោះមានបិតាឲ្យអានឹងយើងឃើញថាមេដាបិតាឲ្យប៉ុន្តែនេះគឺបុណ្យរបស់នាងហ្នឹងឯងណាទៅតាមហើយគ្រាន់តែមនុស្សហែហមទៅនឹងរាប់ម៉ឺនទៀតណារាប់ម៉ឺនសម្រាប់វាខ្លាំងជាងពរាជាទៅទៀតទៅតាមនាងហើយលោកសេដ្ឋីជាបៃតានោះសេដ្ឋីតូចចេះតែប្រាប់នាងវិសាខាថាអីឲ្យមនុស្សទៅច្រើនអាណាបានអីឲ្យស៊ីណាឲ្យដេញទៅវិញទៅឲ្យអ្នកយាមអ្នកអីដេញរត់ទៅវិញអត់ទេអត់ឲ្យទៅឯងវិសាខានាងវិសាខាអត់តាមទេឲ្យទៅប្រាប់ថាមនុស្សទាំងអស់នេះមិនមែនលោកឪពុកក្មេកអ្នកចិញ្ចឹមទេខ្ញុំអ្នកចិញ្ចឹមប្រាប់អញ្ចឹងណាហើយអង្គុយក្នុងរដ្ឋអញ្ចឹងទៅនាងគិតថាបិតាក្មេកហ្នឹងចេះតែកោសរស់អញ្ចឹងហើយគេឃើញគេខែហ្នឹងគេគិតថាណាហើយមកចិត្តដល់ក្រុងសាវត្ថីនាងដើម្បីឲ្យកាត់សេចក្តីសង្ស័យនាងឡើងឈរលើដំបូលរដ្ឋហ្នឹងដូចកងោកអញ្ចឹងណាត្រួតត្រងនៅគ្រឿងអលង្ការហ្នឹងទៅគេអបអរសាទរសម្បើមអ្នកតាមផ្លូវហ្នឹងទៅតាមអញ្ចឹងដែរណាបនកសលបាទនាងវិសាខាហ្នឹងសម្បើមណាស់ញាតិញោមមើលក្នុងកាពីខ្លួនឯងទៅបានវាអស្ចារ្យណាក្រាន់តារៀបចំពិធីនៅផ្ទះខ្លួនឯងហ្នឹងវា4ខែរហើយយើងគិតមើលយើងការមកយប់មួយថ្ងៃហ្នឹងរកអីញៀវហូបបានណាសួនទួយទៅពាក់គេទៀត
ឯ4ខែឯទៅដល់ផ្ទះបៃតាក្មេងនោះនៅគោរពកម្មវិធីទៀតណាឯក្រាន់ទៅដល់ភ្លាមពេលយប់ហ្នឹងមានមេសេះមួយវាឈឺផ្ទៃប្រសូតកូននាងទៅខ្លួនឯងជាមួយទាសីអោយភ្លើងទៅទៅជួយជួយមិនខ្លះទេស្មានមិនដឹងទេអ្នកបានជួយមុជទឹកមុជអីឲ្យណានិយាយចិត្តទុកដាក់ទៅមេសេះហ្នឹងក៏ប្រសូតកូនមកហើយមកវិញអាហ្នឹងមករឿងទៅបន្តិចចឹងដែរមានគេរិទ្ធិលើកតុកថ្ងៃក្រោយនៅថ្ងៃមង្គលហ្នឹងស្អែកឡើងមានគេរិទ្ធិហ្នឹងអត់កាន់ពុទ្ធសាសនាទេកាន់គោរពខាងពួកអាចារ្យអ្នកបូស្រាទៅអ្នកបូស្រានៅដល់រាល់ថ្ងៃញញឹមនៅឥណ្ឌាហ្នឹងនៅអណូលអណូលណាមែនមែននៅក្នុងកាពីណាឲ្យតែខែលងាហ្នឹងគេធ្វើតបៈធោឲ្យគេស្រាប់ដើរពេញតែផ្លូវហ្នឹងញាក់ត្រឹតត្រឹតត្រឹតតាមផ្លូវហ្នឹងលងាមែនទេណាគេធ្វើតបៈធោគេដើម្បីបង្ហាញតែគេអស់កិលេសមើលនៅស្លៀកទៅបាត់បាំងគេថាមិនប្រកាសទេដល់ស្រាប់ទៅអស់ចឹងទៅបានវាច្បាស់ថាវាអស់កិលេសមែនមែនមាននៅរាល់ថ្ងៃនៅឥណ្ឌាមកកោកហ្នឹងឯងណាញាតិខ្ញុំចង់ដឹងអញ្ជើញទៅឲ្យប៉ុន្តែហាមគេមិនឲ្យថតទេចូលមើលអីអាចទៅមើលបានប៉ុន្តែអ្នកបួសចូលបួសថ្មីថ្មីរៀងខ្មាស់ខ្មាស់អីដែរប៉ុន្តែថាលោកតាបួសយូរយូរអីអត់ទេអត់ខ្មាស់ទេធម្មតាណាស្មាធ្លាប់លោកថតគេថតឯកសារថតឯកសារស្មានមើលក្នុងកម្ពីស្មានតែវាមានអតីតកាលយូរលង់ឯណានៅមានណាពេលព្រះដែលគេគោរពនោះសាសនាអាចារ្យនោះណាអាចារ្យនោះគឺមនុស្សអត់ខ្មាស់គេចង់បរហាអញ្ចឹងឯមនុស្សជឿអញ្ចឹងដែរជឿថាយើងតបៈធោះអីដែលយើងអត់បរហាគេច្បាស់លាស់គេអត់ជឿទេដល់បង្ហាញថាវាស្ងៀមទាំងអស់អញ្ចឹងទៅបានអស់កិលេសណាហ្នឹងរឿងពិតទាំងអត់មាននិយាយថាមិនទៅទេនៅរាល់ថ្ងៃហ្នឹងនៅប្រទេសឥណ្ឌាមានពួកហ្នឹងអត់តន់អត់ពូទេណែកាលមីកេរសិទ្ធិហ្នឹងកាន់សាសនាហ្នឹងពួកអាចារ្យហ្នឹងអញ្ជើញពួកអាចារ្យហ្នឹងមក500ស្រាប់ដុលដុលមកអត់មានបិទបាំងអីបន្តិចដើរក្រោបអីទេណាដើរមកគឺបរហាញទាំងអស់មែនតែអញ្ចឹងទេមកណាហើយដល់តែមកអញ្ចឹងគេជ្រះថ្លាណាមិគីរសិទ្ធិថ្វាយបង្គំថាជាព្រះអរហន្តអស់កិលេសទៅជ្រះថ្លាអញ្ចឹងណាដល់ពេលអញ្ចឹងថ្ងៃមង្គលហ្នឹងបញ្ជូនតំណែងឲ្យនាងវិសាខាកូនវិសាហ្នឹងមកគោរពព្រះអរហន្តរបស់គេហើយនាងវិសាខាជាសោតាបណ្ឌបុគ្គលអញ្ចឹងមកដល់ក៏កលេសឃើញវឹកអត់ចូលមកទេទៅវិញព្រាមណាហើយពុកក្មេងសួរថាម៉េចមកមកអីសមណៈរបស់ពុកក្មេងឯងគ្មានចេះខ្មាស់អៀនយ៉ាងនោះណាហើយខ្ញុំជាស្រីមកឲ្យឲ្យខ្ញុំទៅថ្វាយបង្គំយ៉ាងម៉េចអញ្ចឹងអត់មកអត់អីទេក៏ប្រកេនអីខ្លួនឯងចាត់ចែងខ្លួនឯងបញ្ជូនទៅវិញដែរឆែកឡើងនៅខំណាខំកូនភាសានោះបំបាក់មុខបាក់មុខពួកអាចារ្យហ្នឹងក៏ស្ដីថាឲ្យតេះដៀលតេះដៀលថាលោកសិទ្ធិអីបដិញ្ញកូនភាសាចង្រៃហ្នឹងចេញទៅវាអត់ដឹងអីទេកូនស្រីកាលកណីហ្នឹងទៅនៅហ្នឹងវិនិច្ឆ័យឲ្យថាអញ្ចឹងលោកសិទ្ធិនៅស្ងៀមប៉ុន្តែខឹងមែនទេអត់មាត់ទេ
ហើយដោយមិនអាចនាងវិសាខាវាមានអិសរាភាពមកនោះអត់ហ៊ាននិយាយទៅខ្លួនឯងកូនសិទ្ធិមិនមែនមេសិទ្ធិអីគ្រប់សម្បត្តិមកគ្រឹកក្រែងគេមកបរិបាគេមកមិនសន្ធឹកអញ្ចឹងមកអត់ហ៊ានថាអីទេឆែកឡើងអង្គុយហូបពិសាមធុបាយៈហើយនាងវិសាខាបក់ផ្លិតឲ្យបក់ផ្លិតឲ្យណាមិនមិនឆាតថាអីក៏ដោយយ៉ាងពេញតួនាទីជាកូនប្រសាអញ្ចឹងបក់ផ្លិតឲ្យពុកក្មេកបងបក់ផ្លិតមានវិខមកលោកនិមន្តត្រាច់បណ្ឌបាតមកឈួរមុខផ្ទះលោកសិទ្ធិហ្នឹងនិយាយរសិទ្ធិហ្នឹងក៏លេងឃើញប៉ុន្តែធ្វើដូចអត់ឃើញឯអូនវិសាទៀតតែនិយាយវិសាថាថយចេញបន្តិចគិតថាចាំមើលពុកក្មេកហ្នឹងដាក់បាតអត់ដល់ល្អអត់អញ្ចឹងទៅប្រាប់ទៅលើកដៃសំពះប្រាប់ថាគុណចាស់និមន្តទៅមុខទៀតទៅឪពុកក្មេកខ្ញុំកណ្ដាជាប់បរិភោគអាហារចាស់ប៉ុណ្ណឹងខឹងមែនទេនេះដឹងវាមិនយល់ថាអាហារចាស់ស្អីស្មើវាល្មក់ណាអញ្ចឹងអាហារថ្មីយើងពិសារដល់វាចាស់ចេញមកវិញមិនល្មក់នៅវាខឹងអញ្ចឹងស្រែកតែមកមើលពួកអាដៃចាប់មីស្រីនេះទាញទៅបណ្ដាញវាចេញទៅមីស្រីចឹងរៃនឹងចេញទៅកូនប្រសាចឹងរៃគ្មានវិណាមកអីមួយឬអ្នកនៅចិត្តហ្នឹងសិតតែកូនចៅយាយសាខាទាំងអស់ណាមិនបាច់អីដល់ទៅចាប់គ្រាន់តែមើលមុខចំមិននឹងហ៊ានផងណាតែដល់តែអញ្ចឹងទៅវាអន្ទាក់អន្ទែងតែម្នាក់ឯងហ្នឹងទៅណាណាខឹងអញ្ចឹងទៅបាននិយាយវិសាខានិយាយពីរោះហើយមិនក៏លោកឪពុកខឹងអញ្ចឹងបើសិនជាចង់ឲ្យខ្ញុំទៅមិនជាថ្មីទេប៉ុន្តែថាមុននឹងខ្ញុំមកលោកឪពុករបស់ខ្ញុំនោះបានផ្ដាំផ្ញើជាមួយនឹងព្រាហ្មណ៍8នាក់ដែលជាបណ្ឌិតដើម្បីវិនិច្ឆ័យថាខ្ញុំមានទោសយ៉ាងណាគួរធ្វើយ៉ាងម៉េចដាក់តន់យ៉ាងណាអាហ្នឹងគឺនៅលើព្រាហ្មណ៍8នាក់ដែលជាបណ្ឌិតហ្នឹងឥឡូវចង់ដឹងរឿងខុសត្រូវលោកឪពុកក្មេកអញ្ជើញព្រាហ្មណ៍ទាំង8នាក់ហ្នឹងមកដើម្បីកាត់ក្តីឲ្យបើឃើញថាខ្ញុំខុសមែនខ្ញុំនឹងទៅហើយណាព្រាហ្មណ៍8នាក់មកមីគេរសិទ្ធិបានមកប្រាប់មើលមានរឿងអីបានប្រាប់ថាដែលយើងខឹងចង់បណ្ដេញចេញហ្នឹងមកអំពីកូនប្រសាស្រីហ្នឹងវាឆ្លើយវាប្រហើនយើងកំពុងតែបរិភោគមធុបាយៈវាហ៊ានពោលថាយើងបរិភោគអាហារមិនស្អាតអាហារចាស់ហើយបានព្រាមសួរថាបើមនាលនាងដែលចម្រើនឮថាយ៉ាងដឹងមែនឬថាសេចក្តីហ្នឹងខ្ញុំពោលអញ្ចឹងមែនប៉ុន្តែមិនមែនបានន័យដោយលោកឪពុកក្មេកថាទេណាហើយចំណ័យថាម៉េចបានរៀងប្រាប់ថាលោកឪពុកក្មេកដែលគាត់ពិសារស់ដល់ឆ្ងាញ់មធុបាយៈហ្នឹងគឺដាំឆ្ងាញ់ណាស់ហើយតែឆ្ងាញ់ពេលនេះណាគឺដោយសារធ្វើបុណ្យពីមុនមកតែគាត់ពិសាហ្នឹងគឺពិសាផលបុណ្យដែលគាត់ធ្លាប់ធ្វើពីមុននោះណាអាហ្នឹងឯងឈ្មោះថាអាហារចាស់គឺសល់ពីផលបុណ្យដែលធ្វើពីមុនមកតែខ្ញុំពោលនឹងដើម្បីសម្ដៅសេចក្តីអញ្ចឹងអត់មានចង់សម្ដៅថាអាហារមិនស្អាតទេអីព្រាមសួរលោកសេដ្ឋីអីលោកសេដ្ឋីឲ្យបើកូនថាអញ្ចឹងខឹងដែរបើថាអញ្ចឹងមានតាខឹងថាអញ្ចឹងបើថាអញ្ចឹងមានពីណាខឹងព្រោះថាវាមិនអស់នោះណាអញ្ចឹងអត់ខឹងទេអញ្ចឹងប៉ុន្តែនៅមានតោសមួយទៀតឥឡូវរឿងហ្នឹងមិនបាច់និយាយទេប៉ុន្តែរឿងថ្ងៃមុនពេលមកដល់ព្រាមពេលយប់ឲ្យកូនប្រសាហ្នឹងមិនក៏ចុះទៅខាងក្រោយផ្ទះស្ងាត់ស្ងាត់អត់ប្រាប់ពីណាទៅរស់ស្អីទៅរស់សហាយស្មន់ស្អីថាឲ្យយ៉ាង
បាននាងប្រាប់ថាកាលនោះឯងមេសេះនឹងវាប្រសូតកូនហើយវាមានសេចក្តីលំបាកក៏ខ្ញុំទៅជួយវាទៅហើយបានព្រាមសួរថាចុះបើកូនស្រីក្រាន់ទៅជួយសេះអញ្ចឹងវាតោសដែរហើយណាបើអញ្ចឹងមានទៅតោសស្អីអញ្ចឹងអាហ្នឹងវាអញ្ចឹងទៅចុះប៉ុន្តែថ្ងៃមុនពេលចេញមកឪពុកនាងវិសាខាហ្នឹងផ្ដាំខ្សឹបខ្សៀវស្អីក្បែររត់ហ្នឹងមិនឲ្យគេលឺផងណែឲ្យស្អីផ្ដាំយ៉ាងម៉េចអាហ្នឹងចង់ដឹងរឿងហ្នឹងទៀតណាចង់ដឹងថាមុននឹងចេញមកហ្នឹងនេះអាវ៉ាអូវ៉ា10យ៉ាងនេះព្រោះលោកសេដ្ឋីហ្នឹងប្រាប់កូនខ្សឹបខ្សាប់ទេតិចតិចទេមិនចាំបាច់ខ្សឹបខ្សៀវប្រាប់អីខ្លះបាននាងវិសាខាប្រាប់ថាលោកឪពុកបានផ្ដាំនៅអាវ៉ា10ប្រការណាដូចតែគាត់មកបំបញ្ញមិញហ្នឹង10ប្រការរាប់ទៅអត់យល់ស្ដាប់ទៅបើអត់យល់ណាឲ្យទៅយល់ភ្លើងមិនក៏បីនាំភ្លើងក្នុងចេញក្រៅហ្នឹងនាងបញ្យល់ថាកាលណាបើឃើញទោសកំហុសលោកឪពុកក្មេកអ្នកម្ដាយក្មេកឬក៏កំហុសប្ដីយ៉ាងណាមិនសមគួរយ៉ាងម៉េចមិនក៏បីយកទៅនិយាយប្រាប់អ្នកខាងក្រៅនាំឲ្យមានបញ្ហាអ្នកក្រៅគេមើលងាយប្ដីយើងមើលងាយឪពុកក្មេកម្ដាយក្មេកអញ្ចឹងណាល្អណាស់អញ្ចឹងទៅអអញ្ចឹងទៅអីហិចចុះតែកំណំភ្លើងក្រៅចូលក្នុងនឹងបើសិនជាអ្នកណាមួយគេនិយាយមិនល្អពីឪពុកក្មេកពីម្ដាយក្មេកពីប្ដីរបស់ខ្លួនក៏មិនចេះទៅយករឿងមិនល្អនឹងយកមកប្រាប់ប្ដីប្រាប់ឪពុកក្មេកម្ដាយក្មេកក្នុងផ្ទះនឹងដើម្បីឲ្យវាកើតរឿងរ៉ាវត្រូវរងាប់ត្រូវហាមអ្នកដតីអីបានក៏ហាមទៅដោយមិនចេះទៅយកពីនេះយកទៅប្រាប់ពីនោះដើម្បីឲ្យកើតរឿងបញ្ចូលអញ្ចឹងអូល្អអញ្ចឹងណាហើយទី3ស្អីមិញណាកប់3ឲ្យរបស់ដល់អ្នកដែលគួរឲ្យណាកប់3ឲ្យដល់អ្នកដែលគួរឲ្យហ្នឹងណាអ្នកណាខ្លះសិទ្ធិហ្នឹងវាអត់ដឹងណាវាអត់ឆ្លាតណាបាននាងប្រាប់ថាក្នុងការឲ្យរបស់ទៅគេខ្ចីត្រូវមើលមនុស្សហ្នឹងឲ្យបានល្អឲ្យខ្ចីទៅសង្ឃឹមថាមនុស្សនឹងសងមកវិញទេអាហ្នឹងបើទុកចិត្តអាហ្នឹងចាំឲ្យខ្ចីនឹងអាហ្នឹងមនុស្សដែលគួរឲ្យគឺឲ្យខ្ចីខ្ចីរបស់ហើយមួយទៀតមិនក៏បីឲ្យដល់អ្នកមិនគួរឲ្យអញ្ចឹងណាអាហ្នឹងគឺថាកាលបើអ្នកណាមួយមិនទំនោរដូចខ្ចីមិនឲ្យអាហ្នឹងគួរក៏បីតែកុំឲ្យក្នុងការឲ្យខ្ចីរបស់នោះអើឯងយ៉ាងទៀតទី5នោះក៏បីឲ្យតអ្នកគួឲ្យនឹងមិនគួឲ្យណាគួឲ្យនឹងមិនគួឲ្យនឹងគឺសំដៅដល់ញាតក្រីក្រញាតមិត្តឯក្រីក្រឲ្យទៅនឹងសងក្តីមិនសងក្តីត្រូវតែអនុគ្រោះត្រូវតែសង្គ្រោះត្រូវតែឲ្យនឹងតែញាតទីតល់ក្រនោះណាណាមិនប្រាថ្នាថាត្រូវតែឲ្យមកវិញទេបើគេរស់ស៊ីទៅបានមានអីយ៉ាងណាឲ្យវិញក៏ឲ្យទៅបើមិនឲ្យក៏ហីទៅអាហ្នឹងតាំងចិត្តជួយតែម្ដងដល់អ្នកដែលក្រីក្រជីវិតជាមិត្តនោះហើយអីទីប្រមាណទៀតនឹងកប3អង្គុយជាសក់កប3អង្គុយជាសក់ហ្នឹងប្រទេសហៅថាលោកឪពុកក្មេកលោកម្ដាយក្មេកកំពុងអង្គុយប្ដីកំពុងអង្គុយជជែករឿងអីល្មមមើលគ្នាឃើញចិត្តគ្នាហ្នឹងមិនកប3ក្រោកចេញទេមិនកប3ក្រោកដល់ទៅធ្វើម្ដងណា
អាហ្នឹងមិនគួរទេហ្នឹងគោរពអញ្ចឹងណាភាពជាស្ត្រីហ្នឹងគោរពឪពុកក្មេងម្ដាយក្មេងជាមួយនឹងស្វាមីហ្នឹងណាមុននឹងក្រោបតនាមណ្ដាហ្នឹងក៏ត្រូវសុំការអនុញ្ញាតណាអាហ្នឹងគឺសភាពជានារីនោះតែធ្វើឲ្យជាទីគប់ចិត្តស្រឡាញ់នៃស្វាមីនិងឪពុកក្មេងម្ដាយក្មេងហ្នឹងណាសម្បីរឿងភិក្ខុសាមណេរដូចគ្នាចឹងដែរណាគ្រូកំពុងឲ្យឧបាទកំពុងប្រែបដែបដៅស្អីស្អីហ្នឹងឡើងចਿੰញប្រុយអាហ្នឹងអត់ល្អអត់មានការសុំឱកាសណាស្ត្រីដូចគ្នាចឹងដែរហើយម្យ៉ាងទៀតក៏បីដេកជាសុខណាដេកជាសុខហ្នឹងគឺមិនក៏បីឡើងទីដេកមុនពុកម្ដាយក្មេកហើយនឹងមុនប្ដីមិនចូលដេកមុនណាណាត្រូវមើលទីកន្លែងរៀបចំកន្លែងសម្រាប់សម្រានជូនលោកឪពុកក្មេកម្ដាយក្មេកហើយនឹងស្វាមីនឹងបានល្អបានខ្លួនឯងចូលគេងក្រោយអាហ្នឹងឈ្មោះថាក៏បីដេកជាសុខឬលងុយដាក់ភ្លឹងមុនអាហ្នឹងដេកមិនសុខទេអាហ្នឹងដេកយកធាត់ទេហ្មងណាណាអីទីប្រហែលទេទី8កប3បរិភោគជាសុខនឹងអាហ្នឹងដោយសេចក្តីថាមិនកប3បរិភោគមុនឪពុកក្មេកម្ដាយក្មេកមុនស្វាមីណាហើយដាក់ផ្លោកផ្លោកមុនទៅអានទៅគ្រប់ទុកឲ្យគាត់ហើយស្រេចមិនល្អណាគឺថាត្រូវហើយត្រូវដឹងចេះទៅទៀតដឹងថាតើរបស់នឹងឪពុកក្មេកម្ដាយក្មេកមានហើយនៅប្តីនឹងគ្រប់គ្រាន់ហើយនៅមើលទៅហើយបានខ្លួនឯងបរិភោគក្រោយអាហ្នឹងឈ្មោះថាកប3បរិភោគជាសុខនឹងក្មេងៗយកទៅធ្វើជាប្រពន្ធល្អទៅណារៀនដល់ឯចេះណាហើយទីទៀតកប3មើលថែណាមិនឲ្យភ្លើងឆេះផ្ទះណាអានេះដោយសេចក្តីថាឪពុកម្ដាយនឹងជាភ្លើងណាឬក៏ស្វាមីនឹងហៅថាកហបតកិណាភ្លើងជាម្ចាស់ក៏បីក្រឡេកមើលមាតាបិតានឹងស្វាមីនឹងដូចជាភ្លើងណាឬក៏ដូចជានាគរាជនឹងដោយសេចក្តីអញ្ចឹងដោយការញញើតណាដោយការកោតញញើតមិនញាត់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 តែទៅអញ្ចឹងទេណាអីញាត់ញាត់ទៅណាក៏បីគោរពក្នុងការពោលនិយាយស្ដីក៏លេចមើលអីហ្នឹងណាហើយក៏បីគោរពទេវតាក្នុងផ្ទះហ្នឹងគឺថាទុកឪពុកក្មេកម្ដាយក្មេកនិងស្វាមីដូចជាទេវតានឹងដោយសេចក្តីប៉ុណ្ណឹងបានប៉ុណ្ណឹងថាអូអញ្ចឹងទេអីឡែងខឹងហ่ะបានប៉ុណ្ណឹងបានប៉ុណ្ណឹងទៅនាងវិសាខាថាឥឡូវរឿងដែលខ្ញុំបកស្រាយហ្នឹងគ្រប់គ្រាន់ហើយមានរឿងអីទៀតថាអស់ហើយប៉ុណ្ណឹងអត់អីទេខ្ញុំសុំទោសអ្នកពុកណាសុំទោសសុំទោសខ្ញុំអត់ទោសឲ្យប៉ុន្តែខ្ញុំត្រូវត្រឡប់ទៅវិញហើយណាព្រោះខ្ញុំហ្នឹងវាស្រីមិនល្អថាបើឈឺអីបន្តិចណាណាលើតែអីវាមានអីអ្នកងក់អីបន្តិចចឹងដែរហើយបុគ្គលអ្នកសោតានៅមានមានខ្លះខ្លះចឹងដែរទោសៈពីរហ្នឹងលះមិនតន់អស់ទេណាហើយវ៉ថាកុំទៅអីកូនស្រីពួកសុំទោស
ដែលបានដឹងថាអានឹងវាមានពាក្យបង្កប់ល្អល្អអញ្ចឹងដឹងថាកូននឹងវាឆ្លាតអញ្ចឹងអញ្ចឹងណាឥឡូវខ្ញុំនៅបានប៉ុន្តែដល់តែខ្ញុំសុំរបស់មួយយ៉ាងដែរបានសុំបាននៅសុំអីក៏បានដែរខ្ញុំសុំនិមន្តព្រះសម្មាសម្ពុទ្ធឲ្យនឹងពិខុសង្ឃមកឆានរាល់ថ្ងៃអាធ្វើអីក៏ធ្វើដែរនឹងអត់ខត់ទេណាព្រោះគាត់នឹងអត់កាន់ពុទ្ធសាសនាទេមុនដំបូងអញ្ចឹងបានអញ្ចឹងមកនិមន្តព្រះសម្មាសម្ពុទ្ធឲ្យនឹងពិខុសង្ឃមកដល់តែនិមន្តមករៀបចំចង្ហាន់វាន់ជួនអីហ្នឹងខ្លួនឯងជាមួយទេសាទេសីហ្នឹងសប្បាយរីករាយពេលដល់ផតកាដល់បញ្ជូនដំណឹងប្រាប់លោកឪពុកក្មេងថាបើប៉ិតលោកឪពុកឥឡូវនេះដល់ពេលប្រគេនចង្ហាន់ព្រះសម្មាសម្ពុទ្ធនឹងប្រសងសូមលោកឪពុកអញ្ជើញដើម្បីមកអង្គាសិក្ខាសង្ឃហើយពួកអាចារ្យគ្រាន់តែដឹងថាផ្ទះមីគេរជ្ជថៃមុនព្រះសម្មាសម្ពុទ្ធញាប់ញយមែនទែននាំគ្នាមកសន្ធឹកទៅគាត់ផ្ទះហ្នឹងឈួលឡើងអណូលអណូលគាត់ផ្ទះណាគាត់កន្លែងមីគេរដ្ឋថៃទៅលើតំណែងថានាងវិសាខាហៅទៅឲ្យផ្សាយអង្គព្រះសម្មាសម្ពុទ្ធចេញមកអត់ឲ្យទៅឯលោកវិសាខាអត់ឲ្យទៅឯណាលោកគាត់ចឹងតែបងតែទៅអត់បានឯសម្ណៈគោដំនឹងចេះស្នែបវាយចិត្តងប់ឥឡូវហ្នឹងណាគឺថាមនុស្សមានស្មារតីល្អតែទៅសម្ណៈគោដំសម្ណៈគោដំដាក់ស្នែណាត្រូវតែដកចិត្តឲ្យរួចឯប្រាប់អញ្ចឹងអត់ហ៊ានទៅត្រឡប់ទៅវិញហើយបានផ្ដាំទៅថាកូនស្រីអង្គាសខ្លួនឯងទៅក៏មិនបានទៅឯងនាងក៏អង្គាសខ្លួនឯងហើយដល់ពេលស្ដាប់ធម៌ដល់ពេលស្ដាប់ធម៌បញ្ជូនដំណឹងទៅទៀតថាសូមលោកពុកជើងមកស្ដាប់ធម៌ពួកអាចារ្យខត់ទៀតណាស់ណាស់ខត់ទៀតប៉ុន្តែលោកសិទ្ធិថាកូនស្រីហៅពីរដងហើយមិនទៅមិនល្អទេខ្ញុំត្រូវតែទៅហើយបានពួកអាចារ្យហ្នឹងថាទៅក៏ទៅប៉ុន្តែអត់ឲ្យទៅស្វែងគុំសម្ណៈគោដំទេទៅស្ដាប់ធម៌ស្ដាប់ទៅប៉ុន្តែអង្គុយខាងក្រៅវងនួនកុំឲ្យឃើញគ្នាណាស់ឲ្យអង្គុយមកខាងវងនួនណាអញ្ចឹងប្រមពួកអាចារ្យនឹងចាត់ចែងឲ្យគេបាំងវាំងនួនឲ្យស្រាច់កុំឲ្យលោកសិទ្ធិឃើញព្រះសម្មាសម្ពុទ្ធខ្លាចលង់ខ្លាចស្រះជ្រះថ្លាជាមួយព្រះទៅលែងជ្រះថ្លាជាមួយខ្លួនឯងបានព្រះអង្គសម្ដែងមុននឹងសម្ដែងធម៌ព្រះអង្គថាអ្នកអង្គុយទៅអង្គុយក្រៅវាំងនួនក៏ដោយអង្គុយក្រៅជញ្ជាំងក៏ដោយអង្គុយក្រៅភ្នំក៏ដោយអង្គុយក្រៅចក្រវាលក៏ដោយនៅចម្ងាយ1000ចក្រវាលក៏ដោយក៏ថាថាគាត់សម្ដែងឲ្យទល់ដល់លើដូចនៅមុខអញ្ចឹងថាអញ្ចឹងណាអានុភាពរបស់ព្រះសម្មាសម្ពុទ្ធនោះពេលព្រះអង្គសម្ដែងពធរៈកថាលំដែងថាមនុស្សរាប់សែនអ្នកណាអ្នកទាំងអស់គ្នានឹងពេលមើលមកព្រះអង្គដូចជាព្រះអង្គសម្លឹងមើលទៅខ្លួនឯងអញ្ចឹងណាធ្វើសេចក្តីស្និទ្ធស្នាលដូចជាបានចរចាជាមួយព្រះអង្គអញ្ចឹងមិនមែនដូចយើងធម្មតាបើថាមើលត្រង់ដូចមើលក្រោមអញ្ចឹងអត់មានមើលពីណាទេព្រះសម្មាសម្ពុទ្ធព្រះអង្គសង្រួមប៉ុន្តែអ្នកស្ដាប់នឹងបែរមើលមកដូចតែព្រះអង្គនិយាយជាមួយខ្លួនឯងតែម្នាក់នៅនោះមើលមកក៏គិតថាព្រះអង្គនិយាយជាមួយខ្លួនឯងតែម្នាក់អញ្ចឹងហើយបានជ្រះថ្លាដូចយើងដើរទៅណាប្រចាំដើរតាមអញ្ចឹងណានៅក្មេងប្រកាន់ថាម៉េចប្រចាំដើរតាមអញមិនចឹងណាលោកគេថាប្រចាំបោះអញដើរតាមអញមានដើរតាមឯងឯងព្រះសម្មាសម្ពុទ្ធរុងរឿងដោយប្រចាំអញ្ចឹងយ៉ាងដូចពេលម្ដែងធូរទាំងអស់គ្នាអញ្ចឹងព្រះអង្គ
ព្រះអង្គសម្ដែងទៅអ្នកដែលស្ដាប់នឹងក៏លើកមើលមកព្រះអង្គដោយព្រះអង្គនិយាយចំពោះតែខ្លួនឯងម្នាក់គ្រប់គ្នាអញ្ចឹងតែបានប្រយោជន៍ខ្លាំងណាស់ហ្នឹងតែសម្ដែងតែទៅជាប់ពធព្រះអង្គប្រកាសអនុពពីកថាគុណនិទានគុណនិសិលរហូតទៅជាប់ពធមីគេរសិទ្ធិបានសម្រេចសោតាបានបកុលក្នុងវាំងនួនហ្នឹងទៅចូលវាំងនួនឡើងរត់មករត់មកសំបៅដោះនាងវិសាខាណាណាសំបៅដោះកូនឲ្យប្រាប់ថាសូមនាងជាម្ដាយរបស់ខ្ញុំជាកូនណាបាននាងវិសាខាថាអើមីគេរៈកូនសម្លាញ់នឹងអញ្ចឹងទៅនាងវិសាខាបានឈ្មោះមួយថាមីគេរមេដាគេហៅថាម្ដាយមីគេរសិទ្ធិនាងវិសាខាហ្នឹងមានឈ្មោះអញ្ចឹងបានលែងនាងវិសាខាទៅក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធយកក្បាលទៅដាក់លើព្រះបាទព្រះអង្គយកមាត់ចិញ្ចប់ផងទៅសើគុណនាងវិសាខាថាដូចជាម្ដាយដឹកនាំកូនឲ្យបានភ្លឺស្វាងអញ្ចឹងណានឹងបានជ្រះថ្លាអញ្ចឹងទៅចាប់ពីថ្ងៃហ្នឹងមកផ្ទះលោកមិគេរមិគេរសិទ្ធិហ្នឹងលែងទទួលពួកអាចារ្យទៅណាបើកទ្វារសម្រាប់ភិក្ខុសង្ឃចូលទៅរៀងរាល់ថ្ងៃញញឹមណាហ្នឹងជារឿងរ៉ាវរបស់លោកយាយវិសាខាហ្នឹងហើយលោកយាយវិសាខាឆាយមកអីហ្នឹងមុនព្រះសម្មាសម្ពុទ្ធជាមួយវិខសង្ឃហ្នឹងទៅទទួលចង្ហាន់ប៉ុន្តែមានរឿងផ្លែកមួយពេលដល់ផតកាលថ្ងៃក្រោយមកហ្នឹងនាងបាននិមន្តទៅប្រសាសនានិមន្តទៅមុនដល់តែផតកាលដល់ចាត់អ្នកបម្រើទៅនិមន្តព្រះសង្ឃហើយតែនឹងរដូវភ្លៀងដល់តែទៅលោកកំពុងស្រង់ទឹកហើយស្រង់ទឹកវាអត់មានអីផ្លាស់លេងអនុលអនុលដែរលោកមកវត្តស្រាតែទាំងអស់មួយទឹកភ្លៀងហើយអ្នកទៅនិមន្តថាអត់ឃើញលោកសង្ឃឃើញតែអ្នកបួសស្រាតមកវិញហើយបាននេះវិសាខាឆ្លាតថាពិតជាវិខសង្ឃឲ្យព្រមមិនតាន់ព្រះអង្គមិនតាន់អនុញ្ញាតរឿងវសិកៈសាដកអញ្ចឹងទៅឲ្យទៅម្ដងទៀតតែទៅម្ដងទៀតអត់ឃើញវិលមកប្រាប់ទៀតថាពិតជាលោកម្ចាស់ចូលតាមកត់អស់ហើយឲ្យទៅនិមន្តមកឃើញលោកចេញមកមែនដល់ឆាន់ហើយអីហើយបានសុំពួរ8យ៉ាងពីព្រះសម្មាសម្ពុទ្ធសុំប្រគេននៅវសិកៈសាដកនេះគឺសម្ពុទ្ធមួយទឹកភ្លៀងណាមិនឲ្យភិក្ខុសង្ឃនឹងអាក្រាតកាយពេលស្រង់ទឹកវាលំបាកមើលអញ្ចឹងនាងឆ្លាតសូមអនុញ្ញាតព្រះអង្គឲ្យពោ8យ៉ាងពោ8យ៉ាងនឹងយ៉ាងទៅយ៉ាងទៀតសូមឲ្យវសិកៈសាដកដល់ភិក្ខុនៃព្រោះភិក្ខុនៃកាលណាមួយទឹកទៅមិនមានអីផ្លាស់វាអក្រក់មើលជាងភិក្ខុទៅទៀតណានឹងពីរប្រការទៅម្យ៉ាងទៀតសូមពោថាសូមប្រគេនយាគូចំពោះព្រះសង្ឃនឹងអស់កាលជានិច្ចព្រឹកព្រឹកនឹងទី3ទៅទី4សូមប្រគេនដល់ភិក្ខុជាកិមិកវត្តកិមិកភិក្ខុនឹងគឺថាភិក្ខុអ្នកធ្វើដំណើរផ្លូវឆ្ងាយតម្រង់ចេញទៅឆ្ងាយអីហ្នឹងតម្រង់តែថាចេញបិណ្ឌហើយបានឆានហើយបានទៅវាយូរអញ្ចឹងទៅនាងសុំបានថាបើវិខណាតម្រង់ចេញទៅណាឆ្ងាយសុំប្រគេនចង្ហាន់ម្យ៉ាងទៀតសុំប្រគេនចង្ហាន់ដល់អាកន្តកៈវិខ
ភិក្ខុអ្នកមកថ្មីណាព្រោះលោកមិនតន់ដឹងទីកោចរបណ្ឌបាទមិនដឹងបានកន្លែងណាខ្លះអីចឹងនាងសុំប្រកេនណាតែម្យ៉ាងទៀតនោះសុំប្រកេនចង្ហាន់ដល់ភិក្ខុអាពាធណាព្រោះអាពាធហ្នឹងក៏លំបាកទៅបណ្ឌបាទហើយម្យ៉ាងទៀតនោះសុំឧបត្ថម្ភចង្ហាន់ដល់ភិក្ខុអ្នកព្យាបាលភិក្ខុផងគ្នាព្រោះរវល់តែព្យាបាលបើសិនជាមិនប្រគេនចឹងទេដល់ពេលបិណ្ឌភិក្ខុទៅបិណ្ឌអស់ទៅអត់មានអ្នកនៅមានមើលថែភិក្ខុអ្នកជំងឺបានប្រហែលនេះរាប់រាប់ទៅណាហើយម្យ៉ាងទៀតនោះសុំប្រគេនភេសជ្ជៈណាថ្នាំថ្នាំដល់ភិក្ខុអ្នកឈឺនឹងឯងគ្រប់ឯណាគ្រប់8ហ្នឹងណា8ហ្នឹងណាព្រះអង្គក៏អនុញ្ញាតទៅណាជ្រូកកាសិដីទៅវាបានសិដីជ្រះថ្លាទាំងក្នុងប្រកូលដែលមិឆាតថេហ្នឹងអាស្រ័យនឹងនាងវិសាខាហ្នឹងគឺធ្វើឲ្យប្រកូលដែលមិឆាតថេសុទ្ធឲ្យប្រកូលខ្ពង់ខ្ពស់ដូចជាសិទ្ធីហ្នឹងអាចវិលមកបានគឺដោយអំណាចបុណ្យរបស់លោកយាយវិសាខាហ្នឹងសម្បើមណាស់ឯលោកវិសាខាបានកូនដំបងគេឈ្មោះអីញញឹមមិនដឹងទេកូនដំបងគេឈ្មោះមេគារៈនឹងឯងណាគឺឪពុកក្មេកនឹងឯងហ្នឹងកូនក្រៅអាហ្នឹងក្រណកាព្រៀមតន់ចុះបានកូនមួយបានកូននឹងបៅវុនគេទៅទៀតណាបៅនឹងបៅដោយសេចក្តីស្មោះត្រង់នេះអត់មានបន្លំទេណាហ្នឹងនាងនៅស្ងៀមតែអត់មានខត់អីទេហើយនាងមានកូនបន្តគ្នាទៅកូនប្រុស10កូនស្រី10ទាំងអស់20នាងវិសាខាហ្នឹងប៉ុន្តែរូបរាងវ័យអីហ្នឹងនៅដូច16អញ្ចឹងអត់ជ្រួលជ្រួញចាស់អីទេណាហើយកូន20ហ្នឹងមានប្តីមានប្រពន្ធទៅក្នុងកូនមួយមានកូន10តាមកូនប្រុស10កូនស្រី10ទៀតណា20ទៀតហើយចៅហ្នឹងមានកូន20តទៀតអញ្ចឹងវាមានចៅទួតក្រណាត់កូនបកកើត20ចៅ400ហើយចៅទួត8000ណាណាណាហើយដើរទៅណាបាច់យកទាសាទាសីតាមទេកណ្ដាចៅរោមនឹងរងឹតមុខណានិយាយថាខាឲ្យចៅនោះក៏ស្អាតញញឹមណាអត់ងាយចាស់ឲ្យដូចចាំសាច់ចាំណាដើរទៅច្រឡំគ្នាអ្នកស្រុកគេសួរចិត្តសួរអីណាលោកយាយវិសាខាវាច្រឡំទៅជាមួយចៅហ្នឹងគឺអត់មានសម្ដែងអាការៈចាស់អីសោះគេចាំបានតែពេលអង្គុយឯងអង្គុយទៅពេលក្រោកឡើងច្រត់ក្បាលជង្គង់តែហ្នឹងអូនោះយាយវិសាខាគេស្គាល់ហើយដល់ចៅគេក្រោកឡើងវឹបទៅវាលះហាក់ហើយដល់គាត់ហ្នឹងមុខមាត់អីក្មេងរៀងក្មេងវ័យក្មេងមែនប៉ុន្តែវានៅច្រត់ក្បាលជង្គង់បន្តិចដែរនឹងពេលដែលគាត់ចាស់អាយុ100ជាងណាណាំថ្ងៃមួយនាងទៅវត្តនាងទៅវត្តហ្នឹងហើយលោកយាយវិសាខាកំឡាំងធម្មតាអត់មានរឹតអីទេកំឡាំងស្មើនឹងតម្រៃខ្លាំង5កំឡាំងរបស់នាងវិសាខាណាហើយបរិជាល្បីអញ្ចឹងបរិជាចង់សាកប្រឡែងតម្រៃកាចមួយទៅពេលនាងធ្វើដំណើរទៅវត្តជាមួយនឹងចៅជាមួយកូនចៅទួតអីហ្នឹងទៅប្រឡែងតម្រៃទៅអ្នកខ្លះគ្រាន់តែឃើញតម្រៃរត់អោះហើយខ្លះក៏អត់រត់ទេនៅជាមួយនាងហើយនាងសួរថាម៉េចតម្រៃហ្នឹងម៉េចមិនមែនអ្នកផងគេប្រាប់ថាបរិជាចង់សាកកម្លាំងលោកយាយហ្នឹងណា
អ្នកវិសាខាអត់មានរតនាទេយកមករៀមពីយកទៅទុកញ៉ែនេះមករៀមពីយកទៅចាប់ប្រមោយឲ្យទុកក្បាលដំរីហ្នឹងឲ្យគិតថាអញ្ចឹងទេគិតថាបើអញចាប់ខ្លាំងដំរីហ្នឹងពិតជាងាប់ហ្នឹងអញ្ចឹងយកមករៀមពីទុកទៅដំរីអកពូតនៅហ្នឹងតែណាកម្លាំងខ្លាំងណាលោកតាប្តីចង់វាយអីចុចតែមករៀមមួយងាប់ទេបងខ្លាំងអញ្ចឹងនិយាយវិសាខាតែនឹងកម្លាំងដែលយើងធ្វើបន់មកហ្នឹងណាអានេះគឺពិតប្រាកដណាយើងស្ដាប់អញ្ចឹងត្រូវដឹងថាមនុស្សមានបន់ហ្នឹងអញ្ចឹងកម្លាំងហ្នឹងគឺអង្គធោះគឺវាយោធាទេប៉ុន្តែវាខ្លាំងអញ្ចឹងណាណាថ្ងៃក្រោយមកនាងមានគេលេងមហោស្រពណាមហោស្រពហ្នឹងនាងដល់នាងត្រួតត្រងអលង្ការហ្នឹងដែរអលង្ការប៉ុន្តែមុននឹងដល់ពេលហ្នឹងលោកសិទ្ធិមិគីរៈនេះតែទៅតែបានសោតាថ្មីថ្មីនេះនិយាយសំឡងតិចទៅជ្រះថ្លានឹងកូនហ្នឹងកូនប្រសាហ្នឹងដែលនាំខ្លួនឯងឲ្យបានជ្រះថ្លាក្នុងពុទ្ធសាសនាយល់ត្រូវត្រង់ណាបូជាកូនហ្នឹងធ្វើអលង្ការមួយទៀតរកគិតថាអលង្ការដែលឪពុកបង្កើតចែកឲ្យមកនោះវាធ្ងន់អញ្ចឹងត្រូវធ្វើស្រាលបងឲ្យនាងនឹងពាក់រៀងរាល់ថ្ងៃណាចម្លៃតែ100,000កហាបណៈទេណាហ្នឹងប៉ុន្តែថ្ងៃមួយដែលធ្វើនខតរិទ្ធធំទៅហ្នឹងគឺអត់ពាក់អា100,000ហ្នឹងទេពាក់អា9កោដនោះ9កោដកហាបណៈនោះដែលបានពីកណ្ដាញ់ជាសិទ្ធិពេលនាំពុទ្ធពួកលៀងដែលជាទាសាទាសីចៅអីទៅហ្នឹងទៅមើលមហោស្រពអីគេចឹងទៅហូបទៅវត្តមិនទៅសบายរីករាយអីហ្នឹងមហោស្រពទេដំណើរហ្នឹងដំណើរទៅវត្តទេប៉ុន្តែអលង្ការហ្នឹងនៅពាក់ជាធម្មតាព្រោះរក្សាសិល5ណាដល់បោសិតថ្ងៃបោសិតហ្នឹងក៏កាន់ចឹងទៅប៉ុន្តែកៅពីហ្នឹងក៏លេចសិលហ្នឹងជាប់ចឹងទៅដល់តែចូលទៅដល់វត្តហ្នឹងអត់ពាក់ទៀតទេគិតថាចូលទៅរកព្រះសាស្តាព្រះរោភិក្ខុសង្ឃបើពាក់អលង្ការល្អលើកលុបអញ្ចឹងមិនសមគួរអញ្ចឹងក៏ដោះចេញវិច្ចសម្វេចមួយឲ្យនាងទាសីម្នាក់កាន់ហើយនាងទាសីហ្នឹងកំឡុងស្មើនឹងលោកយាយវិសាខាដែរស្មើនឹងតម្រៃ5ដែរទៅយកអលង្ការហ្នឹងរួចក្រៅមនុស្សលើកអត់រួចទេនាងក៏ចូលទៅស្ដាប់ពធហើយអ្នកប្រាប់នាងទាសីថាចាំមកវិញចាំយើងពាក់ដល់តែចូលទៅស្ដាប់ធោះហើយនាងដើរចេញមកវិញនាងទាសីនោះមកតែខ្លួនដែរវាភ្លេចនៅក្នុងហ្នឹងទៅដល់ចេញផុតវត្តមកបាននាងវិសាខាថាឯណាគ្រឿងអភរណៈយកមកយើងពាក់បាននាងទាសីថាខ្ញុំភ្លេចបាត់ហើយនៅក្នុងវត្តនោះព្រះអនន្តឃើញភ្លេចឯនាងប្រើទាសីឲ្យទៅយកវិញប៉ុន្តែប្រដំថាបើឃើញបង្វេចផន្តៈនឹងអលង្ការនឹងនៅកន្លែងដដែលអានឹងចំនាងយកមកតែបើមានប្រធារៈអង្គណាមួយលោកកាន់ហើយកុំយកអីនាងទៅដល់វាអត់ឃើញនៅកន្លែងដដែលហ្នឹងព្រោះព្រះអនន្តលោករើសទុកណាធម្មតាក្នុងវិន័យឲ្យរើសទុកវិខសាមណេរក៏បែកចេះរឿងហ្នឹង
ផន្ធៈផ្សេងផ្សេងដែលកុហកគេមកណាគេភ្លេចត្រូវតាំងចិត្តថារើទុកទុកនឹងទុកឲ្យគេវិញហើយក៏បែកចេះកិច្ចទៅទៀតរើទុកឲ្យបើមិនឃើញម្ចាស់របស់គេមកអានឹងយើងក៏បែកប្រកាសប្រាប់ដូចថ្ងៃសិលអញ្ចឹងទៅយើងប្រកាសថាមានរបស់ញាតិញោមភ្លេចនៅទីវត្តហ្នឹងពីថ្ងៃនេះថ្ងៃនេះឬក៏កំតនអាចប្រាប់ថ្ងៃយើងគាត់ថ្ងៃទុកតែយើងរើសថ្ងៃណាឧទាហរណ៍ថាញាតិញោមភ្លេចទូរស័ព្ទឬក៏ភ្លេចចិញ្ចៀនភ្លេចខ្សែកភ្លេចកាបូបលុយណាប៉ុន្តែយើងមិនត្រូវប្រាប់ប្រាប់ត្រង់ទេតែត្រូវប្រកាសថាមានលោករើសបានរបស់អានឹងកិច្ចវិន័យហ្នឹងហើយកំតាន់អាចឲ្យគេឃើញរបស់មានតម្លៃឬក៏មិនមានតម្លៃហ្នឹងក៏យើងកំតាន់អាចថាដើម្បីអ្នកខ្លះឧទាហរណ៍ដូចយើងប្រាប់ថាយើងរើសបានមាសសុំខ្លួនតែខ្ញុំភ្លេចឥឡូវហ្នឹងណាយ៉ាងដើម្បីកិច្ចក្នុងព្រះវិន័យហ្នឹងរើសទុកហ្នឹងប៉ុន្តែតាំងចិត្តឲ្យស្រួលណាបើតាំងចិត្តស្រួលទេឃើញកបោបលុយគិតថាងរើបើគេឃើញអានឹងទុកឲ្យគេបើគេមិនឃើញអញយោហើយអានឹងគ្រាន់តែអង្កលបន្តិចបរាជិតទៅមកណាដូចសាមណេរមិនបាច់ដូចគ្នាអញ្ចឹងគ្រាន់តែអង្កលកម្រើបន្តិចបរាជិតនេះសញ្ញារឿងលួចហ្នឹងវាមិនមែនដល់តែថាលួចបានមកទេរឿងអាបាតហ្នឹងណាគ្រាន់តែឃ្លាតចាក់ទីយកដៃទៅប៉ះអាបាត់ទុកគាត់កំរើកតន្តិចញ័រតន្តិចអាបាត់ធលចៃឃ្លាតចាក់ទីតែមកប៉ិនចម្រៀកសោះបរាជិកអាហ្នឹងបើសិនជាដោយថយចិត្តចំបីយើងកាន់យកទេអត់យករបស់គេទុកវិញណាបរាជិកបាត់ហើយណាអញ្ចឹងមុននឹងរើសហ្នឹងតាំងចិត្តឲ្យល្អថានឹងរើសទុកឲ្យគេអត់អីទេកាន់យកទុកហើយយើងប្រកាសទៅថ្ងៃសិលឲ្យទៅយើងប្រាប់ណាប្រាប់ថាមានរើសបានរបស់ញាតិញោមណាភ្លេចនឹងប្រាប់ហែទៅហើយបើពេលគេមានមកខ្វែងគុំថាខ្ញុំកណ្ដាភ្លេចរបស់យើងកំតាន់អាចប្រាប់ថារបស់អីញោមភ្លេចរបស់អីយើងសួរអញ្ចឹងណាពេលយើងរើសបានមាសហើយញោមនឹងក៏ថាខ្ញុំកណ្ដាបាត់មាសបើគាត់ថាអញ្ចឹងយើងត្រូវសួរដេញទៅទៀតថាតើមាសហ្នឹងមាសអីខ្សែកឬក៏ខ្សែដៃឬក៏ចិញ្ចៀនបើម្ចាស់មាសមែនសួរទៅឆ្លើយត្រូវណាបើគាត់ឆ្លើយត្រូវតាមហ្នឹងនឹងយើងឲ្យទៅណាតែឆ្លើយខុសពីរបស់ដែលយើងរើសបានមិនមែនទេណានឹងជាវិធីសាស្ត្រក្នុងការចាត់ចែងរឿងវិន័យហ្នឹងទៅនឹងចំពោះរបស់ដែលជ្រុះនៅក្នុងវត្តតែបើក្រៅវត្តកុំរវល់សម្រាប់ភិក្ខុសាមណេរនឹងព្រះអនុនលោករើសរើសទុករើសទុកទៅនាងទាសីទៅឃើញចឹងទៅក៏ត្រឡប់ទៅប្រាប់នាងវិសាខាវិញថារបស់ហ្នឹងព្រះអនុនពេលហ្នឹងព្រះអនុនឲ្យយកប៉ុន្តែអត់យកថាម្ចាស់ស្រីខ្ញុំមិនយកទេរបស់ណាដែលលោកកាន់ហើយនោះ
វាមិនមែនជាក្បួនវាមិនមែនជាវិន័យអីទេអានឹងយើងកុំស្ដាប់រឿងហ្នឹងទៅឲ្យតែភ្លេចរបស់ណាលោកកាន់ឈប់ហ៊ានយកកុំអាងកន្លែងហ្នឹងហើយឲ្យតែភ្លេចអីយើងលែងហ៊ានយកអានឹងមិនត្រឹមត្រូវទេអានោះគឺជាសទ្ធារបស់លោកយាយវិសាខាម្នាក់ឯងចឹងទៅនាងរស់ឱកាសតែធ្វើទៀនណាឲ្យតែមានហេតុអីសំគូនាងនឹងធ្វើណាចឹងទៅនាងខាងរបស់នឹងពិធេរៈឬក៏សាមណៈបានប៉ះពាល់ហើយនាងមិនយកត្រឡប់ទៅវិញទេនាងប្រកេនមិនដោយអះអន់ចិត្តអីទេណាអានឹងដូចថាសំណាងនាងដល់អញ្ចឹងតែត្រូវធ្វើទៀនហើយរបស់នឹងប៉ុន្តែចូលទៅស្វែងបង្គំព្រះអង្គទៅបើប្រកេនអភរណៈទាំងមូលអញ្ចឹងវាមិនសមរឿងទេអញ្ចឹងនាងសុំយកអភរណៈនឹងយកទៅលក់ណាលក់ប្រកាសលក់ប្រកាសលក់នឹងស្មើនឹង9កោដកហបណៈហើយនឹង100000កហបណៈសម្រាប់ថ្លៃជាងដែលធ្វើនោះដែលលក់អត់មានណាហ៊ានទិញទេណាវាថ្លៃណាស់ហើយក្រៅពីនាងត្រួតត្រងអត់សមទៅទៀតចាប់យកមកវិញបានទទួលព្រះដំណឹងប្រភេទថាមិនមានអ្នកទិញក៏ហើយទៅចុះតែខ្ញុំព្រះអង្គសូមចិញ្ចឹមតម្លៃនឹងស្មើនឹងរបស់នឹងដើម្បីធ្វើជាបច្ច័យណាមួយក្នុងសាសនាទូលព្រះអង្គអញ្ចឹងព្រះអង្គថាអញ្ចឹងនាងធ្វើអារាមចុះបាននាងពុកនាងវិសាខាផ្ដើមធ្វើវត្តពុកពេរាមណាសូមកន្លែងធ្វើទៅបានធ្វើឃ្លាតពីក្រុងបន្តិចមិនចំក្រុងពេកទេហើយក្នុងការដែលចាត់ចែងធ្វើហ្នឹងចំពេលដែលព្រះអង្គចេញពីក្រុងសាវត្ថីទៅជាមួយភិក្ខុសង្ឃច្រើនអង្គអសិតិមហាសាវកអីហ្នឹងទៅទាំងអស់នាងវិសាខាឃើញដំណើរព្រះអង្គទៅក៏សមរតនាភិក្ខុមួយអង្គណាតាមធម្មតានាងវិសាខាស្រឡាញ់ព្រះអានន្ទណាស់ចូលចិត្តព្រះអានន្ទប៉ុន្តែមិនហ៊ានថាចំគាត់សុំភិក្ខុមួយអង្គដល់ទៅសុំព្រះអង្គឲ្យមកកលៀននៅព្រោះព្រះមាមកកលៀនលោកឆ្លៀសក្នុងការងារហ្នឹងព្រះមាមកកលៀននៅកូនសាសលោក500ក៏នៅដែរនាងកសាងវត្តពុកពីរៀងហ្នឹងជាប្រាសាទប្រាសាទហ្នឹង2ជាន់ហើយ2ជាន់ក្នុង1ជាន់500បន្ទប់ណាហើយនៅជុំវិញប្រាសាទហ្នឹងមានផ្ទះធំហ្នឹង500ណាសាលាតូច500ហ្នឹងសាលាវែងវែងហ្នឹង500ហើយនៅប្រាសាទតូចតូច500ជុំវិញពុទ្ធារាមហ្នឹងណាធ្វើឲ្យស្រេចព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តត្រឡប់មកវិញកាលនោះព្រះអង្គទៅប្រោសផតិយៈណាត្រឡប់មកវិញបានប្រកេនអារាមនឹងចំពោះសង្ឃហើយនឹងមានព្រះសម្មាសម្ពុទ្ធជាប្រធានធ្វើបុណ្យឆ្លងនឹងណានៃណាធ្វើអស់ច្រើនថ្ងៃយ៉ាងនាងចំណាយធ្វើវត្តពុទ្ធារាមនឹងគ្រាន់តែទិញដីទីដីធ្វើនោះដីចិត្តក្រំវាថ្លៃអញ្ចឹងទិញដីធ្វើនឹងអស់9កោដនឹងគ្រាន់ថ្លៃដីហើយថ្លៃតួប្រាសាទនឹងអស់9កោដធ្វើបុណ្យឆ្លងនឹងអស់9កោដណាទាំងអស់27ណានឹង
ពេលដែលធ្វើបុណ្យឆ្លងនឹងនៃចំបញ្ចប់ប្រគេនសម្ពុតជីវរដល់វិខសង្ឃគ្រប់អង្គទាំងអស់រាប់ម៉ឺនអង្គណាបានវាអស់ច្រើនណាស់ហ្នឹងហើយពេលដែលថ្ងៃវេប្រគេនហ្នឹងនាងជាមួយចៅចៅជាមួយចៅទួតអីអីហ្នឹងដើរបត្យសិនហើយឧទានគាថាទានជាគាថាណាដូចជារបៀបកំណាបអញ្ចឹងប៉ុន្តែមិនរលាក់លែងអីខ្លាំងទេឧទានថាក្នុងកាលណានោះអាត្មាអញនឹងបានថ្វាយនៅប្រាសាទដែលបូកលាបដោយដីនឹងថ្មឲ្យទៅជាវិហារទានណោះសេចក្តីត្រេះរឹសនោះឥឡូវក៏សម្រេចហើយក្នុងកាលណានោះអាត្មាអញនឹងបានថ្វាយនៅក្រេនឹងតាំងពូកនឹងខ្នើយផន្ធៈសម្រាប់សេនាសនៈដល់ព្រះភិក្ខុសង្ឃមានប្រពុតជាប្រធានឯទីដីត្រេះរឹសនោះឥឡូវក៏បានពេញបរិបូរហើយក្នុងកាលណានោះអាត្មាអញនឹងបានថ្វាយនៅសម្ពុតដែលនាំមកអំពីដែនកាសីដែលត្បាញដោយសូត្រដោយកប្បាសដល់ព្រះភិក្ខុសង្ឃនឹងមានព្រះសម្មាសម្ពុទ្ធជាប្រធានការត្រេះរិះនោះឥឡូវក៏បានពេញបរិបូរហើយក្នុងកាលណានោះអាត្មាអញនឹងបានប្រគេននៅទឹកដោះស្រស់ទឹកដោះខាប់ដែលប្រេងទឹកខ្មុំនិងស្ករអំពៅជាដើមឲ្យជាភេសជ្ជៈទានដល់ភិក្ខុសង្ឃមានប្រពុតជាប្រធានឯការត្រេះរិះនោះឥឡូវក៏បានសម្រេចពេញបរិបូរហើយដល់បត្យសិនទានវិចារឡើងចឹងភិក្ខុដែលជាបឋជនធម្មតានាំរៀននិយាយថាអីនិយាយសាខាមិនចឹងហ្នឹងណែប្រមាត់កម្រើទេណែឬក៏ឈួតឲ្យតែដល់ដែរអីខ្លះនិយាយសាខាភ្លើមែនតើដល់ច្រៀងណែនេះមកទៀនគេថាឈួតឲ្យតែមើលដល់ច្រៀងចឹងយករឿងហ្នឹងទទួលព្រះសម្មាសម្ពុទ្ធបានព្រះអង្គថាកូនតថាគតអត់ច្រៀងទេតែជាការប្រកចំពោះសេចក្តីប្រាថ្នាដែលនាងបានសម្រេចដោយគោលបំណងនឹងបានព្រះអង្គប្រាប់ថាការឧទាននឹងគឺជ្រះថ្លារីករាយទៅនឹងសេចក្តីប្រាថ្នាដែលបានសម្រេចហើយបានវិខសួរថាចុះនាងប្រាថ្នានឹងប្រាថ្នាតាំងពីកាលណាប្រាថ្នាតាំងពីសម័យព្រះសម្មាសម្ពុទ្ធបតមុតរៈម្លេះណាប្រាថ្នាឲ្យបានតំណែងហ្នឹងឲ្យបានជាឧបថាយិកាដ៏ឆ្នើមហ្នឹងណានៅក្នុងសម័យព្រះសម្មាសម្ពុទ្ធកស្សបៈក៏ធ្វើបុណ្យសម្បាលណាប្រាថ្នាមកអញ្ចឹងឲ្យកាលដែលក្នុងសម័យព្រះសម្មាសម្ពុទ្ធបតមុតរៈនាងបានឃើញសម្លាញ់របស់នាងម្នាក់នោះបានតំណែងជាឧបថាយិកាស្និទ្ធស្នាលជាមួយភិក្ខុសង្ឃឧបត្ថម្ភភិក្ខុសង្ឃក្លាហានហើយចិត្តស្និទ្ធនឹងព្រះសម្មាសម្ពុទ្ធនាងជ្រះថ្លាប្រាថ្នាតំណែងនឹងធ្វើបុណ្យ7យក7ថ្ងៃប្រគេនត្រៃចីវរនឹងចំពោះភិក្ខុសង្ឃនឹង20000អង្គហើយប្រាថ្នាឲ្យបានតំណែងនឹងណាហើយសេចក្តីប្រាថ្នានឹងវាបានសម្រេចដោយបំណង